ដែលໂດຍបាយពូក្រោយប្រើពាក្យសម្រាមផ្អល់អ្នកគ្រប់ត្រឆនសវណ្ណរាជនៅមិនស្ងៀមបានចេញមកបកស្រ័យចម្បាច់ចម្បាច់បែបនេះថាបងប្អូនជាទីគ្រប់រອບអានរឿងរាវកានតែកដៅក្រោយពេលដែលលោកឲ្យទុំសវ័តធ្លាក់ចេញពីកម្មវិធី Cambodian Idol ហើយក៏បានបង្ហោសារប៉ុន្មានឃ្លាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងការបង្ហោសាររបស់លោកឆនសវណ្ណរាជប្រៀបបានដូចជាការចាក់សាំងនៅលើភ្លើង ឲ្យកាន់តែចេះខ្លាំងឡើងខ្លាំងឡើងហើយនៅក្នុងសកម្មភាពមួយនេះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនសម្ដែងនៅការមិនពេញចិត្តស្របពេលដែលមានការយល់ថាការបង្ហោះសាររបស់លោកឆនសវណ្ណរាជគឺជាការឌឺដងទៅកាន់មហាជនខ្មែរអ្នកដែលរីករាយគຸນលោកផ្ទាល់តែម្ដងនៅក្នុងសកម្មភាពមួយនេះចំពោះលោកឆនសវណ្ណរាជក៏បានចេញមុខបកស្រាយរួចហើយដែរចំពោះបញ្ហានេះសូមជំរាបផងដែរថា នៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនៅក្នុងគណៈកម្មាធិការ Cambodian Aide ដល់រដូវកាលទី4វគ្គ4នៅក្នុងនោះផងដែរក៏ឈានចូលដល់សัปดาห์ទី4បានលេចមុខបកជនម្នាក់ឈ្មោះទុំរដ្ឋាហាវទុំសវ័តដែលបានមកប្រឡងនៅក្នុងគណៈកម្មាធិការលំដាប់ថ្នាក់ពិភពលោកនេះបាយងទៅតាមការបញ្ជាក់6ដងហើយនឹងធ្លាក់ទាំង6ដងជាចុងក្រោយនេះនៅតែធ្លាក់ដែលធ្វើឲ្យមហាជនរីករាយគុណថា ฌ ான் សវណ្ណរាជនិងអុកសុគុនកញ្ញាគឺជាមនុស្សដែលមិនចេះលើកទឹកចិត្តមនុស្សជាពិសេសនៅពេលដែលមនុស្សកំពុងតែខិតខំប្រឹងប្រែងបែរជាជន់ពលិចបន្តែមស្របពេលដែលយុវជននោះនេះកំពុងតែត្រូវការជាខ្លាំងការលើកទឹកចិត្តហើយលើនេះលឺទី6នេះក៏ធ្លាក់ទៀតធ្វើឲ្យមានការបាក់ទឹកចិត្តយ៉ាងខ្លាំងនេះហើយដែលជាការមិនលើកទឹកចិត្តស្របពេលដែលសំឡេងល្អហើយ នឹងគាត់នឹងក៏តស៊ូនៅក្នុងកម្មវិធីជាច្រើនណាស់មកខែដែរបែរជាធ្លាក់រហូតបែបនេះហើយលោកឈុនសវណ្ណរាជក៏ឲ្យពាកសម្ដីប៉ុណ្ណោះមកថាគួរតែយកត្រាប់ខ្លួនឯងកុំយកត្រាប់តាមអ្នកតន្ត្រីនៅក្នុងសកម្មភាពមួយនេះហ្វេនហ្វេនក៏បានលើកឡើងថាអោកសុគន្ធកញ្ញានឹងឈុនសវណ្ណរាជជាមនុស្សជំនាន់បន្ថែមនិងបំបាក់ទឹកចិត្តអ្នកតស៊ូ ដូចចំណោកម្មោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ស្របពេលដែលកម្ពុជាមានការរិះគន់ចំពោះសកម្មភាពការសម្ដែងចិត្តរបស់លោកឆនសវណ្ណរាជដោយឆ្ល ্লাই ថានោះទៅការបែកញ្ជនទុំសវណ្ដធ្វើឲ្យអ្នកដែលទឡប់ស្ដាប់រួចហើយធ្វើឲ្យបែកញ្ជនទុំសវណ្ដឆ្លက်ចែងពីកម្មវិធី Cambodian Idol នោះស្រាប់តែឆនសវណ្ណរាជបានបង្ហោះសារមួយទៀត ចំពោ bon ះបัญហារបស់ខ្លួនដែលការតែកដៅកគប់ដោយទឹកដោយចាក់សាំងនៅលើភ្លើងចឹងលោកច័ន្ទសវណ្ណរាជបានបង្ហោះរូបថត២ទៅ៣សន្លឹកជាមួយនឹងស្រីអូនកាលពីថ្ងៃទី1ខែសុភាឆ្នាំ2022ហើយដាក់ខប់សិនដូចនេះថាម្សិលមិញនឹងខ្ញុំរវល់ខ្លាំងណាស់អ្នកអើយតែឆ្លៀតមកឡាយកាប់លុយជាមួយនឹងមេស្រីខ្ញុំបាន តែ6ម៉ោងក៏រត់ចោលដោយសារតែទូរិនរឿងរាវភ្លៀងស័តសាហាវគឺយ៉ាងណាក៏ពុរេជមិនចោះចាញ់តែមកចោះចាញ់នឹងក្លុនទូរិននឹងតែម្ដងស្បត់ជោគទៅវេលាដ៏មានតម្លៃរបស់អ្នកមកចាញ់ជិះកឹតចាញ់ជិះលុយកុំយកទៅវេលាដ៏មានតម្លៃរបស់អ្នកទៅកឹតចាញ់ជិះសម្រាប់ពីព្រោះខួរក្បាលជើងមិនមែនជាធុងសម្រាប់ទេ happy and small ហ so ើយស្រឡាញ់អ្នកទាំងអស់គ្នាលឹបជូនៅក្នុងនោះផងដែរតាមរយៈសារនេះគឺនៅក្នុងខ្លៈទេស្ៈដ៏ក្ដៅកគុកនេះបានធ្វើឲ្យតារាចម្រៀងឈនសវណ្ណរាជគិតថាខប់ឈាននេះគឺខប់ឈានប្រហាក្ដីស្រឡាញ់របស់មហាជនទៅឲ្យហើយឲ្យមានអ្នកខមមិនជាច្រើនឆ្លាយឆ្លងព្រមព្រៀតរហូតដល់អ្នកខ្លះ ប្រកាសឈប់ស្ដាប់ចម្រៀងរបស់តារាចម្រៀងរមទ្រុងច្រើននោះថែមទៀតផងឆ្លើយតបជាមួយនឹងការលើកឡើងជាច្រានរបស់អ្នកគ្រប់ត្ររបស់ខ្លួនកាលពីរាត្រីយប់ថ្ងៃទី2ខែសុភាឆ្នាំ2022លោកឆនសមណ្ណរាជបានបកស្រាយនៅក្នុង comment ផុសនោះថាជូនដល់មនុស្សជាទីស្រឡាញ់ខ្ញុំតែងតែសរសេរពាក្យនេះរហូត រឿងគោកក្បាលមិនមែនធំសម្ក្រាមតាមសង់ដីការរបស់លោកគ្រូគូសុភិមមិនមែនថាឲ្យបងប្អូនទេសរសេរមកក្រហូតហើយការសរសេរមួយនេះគឺចង់ប្រាប់ហេតុផលដែលខ្ញុំនឹងសំអាងចុះចុះក៏បាក់ខ្លួនដោយសារតាធំក្លិនទូរ៉េនធីងធងខ្យល់ដល់ថ្នាក់កោដូច្នោះព័ត៌មាននេះមានប្រណង នាំមកទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like